បាល់លូនីញគ िती មិត្រៃងេតមើលពីការអាងពីគណនេយ្យសេដ្ឋកិច្ចខ្ពស់ការរំសម្លេងស្រែកទីមទីរងយុតិធធរពីជន់រងគ្រោះដែលជួបវិបត្តិបំណុលដោយការឈប់បោករបស់ក្រមអងញានៅក្នុងប្រទេសកម្ពុជាឯណេះវិញ រដ្ឋថាភិបាលកម្ពុជាបានបង្ហាញពីកํานានសេដ្ឋកិច្ចហក់ឡើងខ្ពស់នៅក្នុងចំណោមប្រទេស20នៅក្នុងតំបន់អាស៊ីក្នុងឆ្នាំ2024នេះគណៈប្រតិភូរដ្ឋកម្ពុជាចរើនលានអ្នកកំពុងដេជវិបត្តិបំណុលដែលក្លាសសម្រាប់ខ្លួនដោយសារជំងឺបាក់ទឹកចិត្តចាញ់បោកក្រុមអកញាដែលស្ថាប័នរដ្ឋមិនទាន់ជួយដោះស្រាយបាននៅឡើយនោះអ្នកនាំពាក្យរដ្ឋថាភិបាលលោកប៉ែនបុណ្ណាបាននិយាយលើកហេតុផលរបស់ខ្លួននៅថ្ងៃទី8ខែ মে សាឆ្នាំ2024 ថាកម្ពុជាជាប្រទេសតូចតែអាចធ្វើបានយ៉ាងល្អគូអោយមោទនៈ លោកប៊ុនណាបានគូបញ្ជាថាកម្ពុជាឈរនៅលំដាប់ទី1ក្នុងតំបន់អាស៊ាននិងទី3នៅក្នុងចំណោមប្រទេសដែលមានកំណើនសេដ្ឋកិច្ចខ្ពស់ជាងគេទាំង20ក្នុងតំបន់អាស៊ីជាមួយកំណើនសេដ្ឋកិច្ច6.1%ក្នុងឆ្នាំ2024នេះលោកគូបញ្ជាថានេះគឺជាចំណាត់ថ្នាក់សក្តីពីកំណើនសេដ្ឋកិច្ចដែលផ្សាយដោយស្ថាប័នស្ថិរភាពឥណ្ឌូនេស៊ីដោយយោងទៅលើមូលដ្ឋាននៃការព្យាករណ៍ របស់ស្ថាប័នហិរញ្ញវត្ថុអន្តរជាតិដែលថាលទ្ធផលបែបនេះមិនមែនកើតឡើងដោយចៃដនឡើយក៏ប៉ុន្តែបើគីសគីតមើលទៅលើចរន្តផ្ទុះឡើងនៅក្នុងឆ្នាំ2024នេះក្នុងប្រទេសកម្ពុជាវិញអ្នករងគ្រោះដោយការចាញ់បោកក្រុមអកញ្ញាហើយកំពុងតែជួបវិបត្តិបំលធនធ្ងោចិត្ត20000នាក់ដោយសារតែចាញ់បោកក្រុមអកញ្ញាហើយមិនមានការទទួលខុសត្រូវពីរដ្ឋថាភិบาลតាំងពេលវេលានោះទី គីកំពុងតែជាប់បំណុលវាន់កោប្រឈមទៅនឹងអះដីធ្លីផ្ទះសម្បែងចំណាក់ស្រុកនិងក្លាសធូរអតិខិតសម្រាប់ខ្លួនដោយសារតែវិបត្តិបំណុលក្រោយទ្លាក់ខ្លួនចាញ់បោកក្រុមអកញាដែលតែងតាំងដោយរដ្ឋភិបាលដោយល ਾਇ កបុរដ្ឋជិត5លាននាក់ផ្សេងទៀតត្រូវបានគេរកឃើញថាគំពុងជាប់បំណុលមីក្រូអរៃវិធុទនីគីដែលមានទុំហុំទឹកប្រាក់ ជាង57,000ដុល្លារសហរដ្ឋអាមេរិកនេះមិនតวนរាប់បញ្ចូលចំនួនអ្នកចាញ់បោកក្រុមហ៊ុន CIC ដែលពូនផ្ដុំដោយគ្រូជូកជ័យនៅឡៃទីលោករដ្ឋថាដែលអះអាងថាចាញ់បោកក្រុមហ៊ុន Brilliant City របស់អតីតអកញ្ញាលេងច័ណ្ណាចំនួន23,000ដុល្លារក្នុងចំណោមជនរងគ្រោះ7,000គ្រួសារបានឲ្យដឹងថា គ្រូសាលោកកំពុងតែវណ្ឌកនឹងបំណុលដោយថាលុយទាំងនោះជាកម្ចីពីធនធានគីលោកបានថែមថាបញ្ហាបំណុលធនធានគីនេះបានធ្វើឲ្យជំនរងគ្រូប្រឈមទៅនឹងការបាត់បង់ទ្រព្យសម្បត្តិដែលធ្លាប់មានហើយក៏បងកយមានចំនួនទាស់តែងនៅក្នុងក្រុមគ្រូសាបែកបាក់គ្នានិងក្លះរត់គេចទៅប្រទេសថៃដើម្បីគេចចាញ់ពីការទាមទារពីរបបធនធានគីបញ្ហានេះលោកចង់ឃើញរដ្ឋាភិបាលជួយអន្តរាគមន៍ឲ្យក្រុមគ្រួសារ សងលុយពួកគេត្រឡប់ទៅវិញដើម្បីដោះស្រាយវិបត្តិបំណុលគ្រួសារដែលកំពុងតែជួបប្រទះ កង្វល់ខ្ញុំបែរនេះគឺខ្ញុំអរំថាប៉ះបងអស់គ្របយ៉ាងដែលគ្រូស្របមានកន្លងមកបាត់អស់ទាំងលីកាត់តែគ្របរស់បាននឹងគ្របសម្បត្តិហើយនឹងមានបញ្ហាផ្សេងៗទៀតបាក់រៀបរាប់ឲ្យឯងស្រុកឃុំអីបងប្អូនទឹកផ្នែកឯសារតែចេញបកក្រុមហ៊ុនព្រីលៀនរបស់អង្គការលេចចំណាហើយសូមស្នើសុំដល់សម្ដេចប្រវត្តិធិបតីហ៊ុនម៉ាណែតសូមជួយគាត់ទៅរលយយុទ្ធធម៌ឲ្យពួកខ្ញុំផងបើតាមអ្នករងគ្រោះអ្នកចាញ់បោកក្រុមហ៊ុនព្រីលៀនស៊ីធីចិត្ត7000នាក់អស់ប្រាក់ 7300លៀនដុល្លារ នៅជៀង2461កុរសាទៀតចាញ់បោកអកញាជាសរនម្ចាស់ក្រុមហ៊ុនជាសរនគ្រុបរកស៊ីលូវវិស័យអាចលនៈទ្របទំភុំទឹកប្រាក់ជិត40លានដុល្លារចំណាយអាចជន់រងគ្រួប្រមាណជិត8000កុរសាទៀតបានអះអាងថាចាញ់បោកលុយវិនិយោគជាមួយនឹងក្រុមហ៊ុនពិភពដីមាសរបស់អកញាហ៊ីកំហុងនៅក្នុងទំភុំទឹកប្រាក់ប្រមាណជិត21លានដុល្លារហើយជន់រងគ្រួជៀង5000អ្នកទៀតចាញ់បោកអកញាលេងនៅវត្ត ដោយទិញផ្ទះបងលុយគ្រប់ តែក្រុមហ៊ុនមិនមានផ្ទះឲ្យដោយលែកអ្នកចាញ់បោកអង្គការហ៊ីគឹមហុងគឺលោកសុភីបានឲ្យដឹងថាលោកបានចាញ់បោកក្រុមហ៊ុននេះអស់លុយ50000ដុល្លារដែលជាលុយខ្ចីពីធនាគារដែលធ្វើឲ្យគ្រូសាលោកកំពុងជួបបញ្ហាបំណុលធ្ងន់ធ្ងរអស់លទ្ធភាពបង់សងធនាគារលោកបានថែមថាបរិវត្តប្រមាណជា8000គ្រូសាផ្សេងទៀតដែលចាញ់បោកក្រុមហ៊ុននេះក៏កំពុងតែធ្លាក់នៅក្នុងវិបត្តិបំណុលធនាគារធ្ងន់ធ្ងរដែលធ្វើឲ្យ ជាព័រត២នាក់បានធ្វើអតិកធិតដោយចងកសម្រាប់ខ្លួនគណៈ២នាក់ផ្សេងទៀតបានស្លាប់ដោយសារជំងឺបាក់ទឹកចិត្តនៃការចាញ់បោកក្រុមហ៊ុននេះនៅតែពជាពេលគឺងាប់អស់ហើយនេះនខ្លះឥឡូវនេះគឺរ៉ូស៊ីជាមួយប្រព័ន្ធព័ត៌មានមាននខ្លះចងកមាននខ្លះកើតវិបត្តិផ្លូវចិត្តអញ្ចឹងវាច្រើនតែវិញនៅតែពជាពេលបើសិនតែអាចថាបានតពលតែមិនមានអ្នកជំនាញជួយពួកគាត់អញ្ចឹងគឺរត់តែចាប់ទៅចាប់ទៅហើយដោយឡែក បុរដ្ឋបានកាន់ខ្ជិលលុយពីទីនេគាទិញផ្ទះនៅបរិយលែងណវត្ត្រាគម្រោង6ស្ថិតនៅក្នុងខេត្តកណ្ដាលអ្នកស្រីស្រីឡែនបានឲ្យដឹងដែរថាបុរដ្ឋយ៉ាងហោចណាស់5000គ្រួសារដែលបានទិញផ្ទះនៅបរិយខាងលើនេះ តាំងពីឆ្នាំ2020ដោយក្រុមហ៊ុនសន្យាថានឹងបកគលផ្ទះរយៈពេល18ខែនិងសងរុចរាល់ក៏ប៉ុន្តែអ្នកស្រីថារយៈពេល74ឆ្នាំទៅនេះគឺផ្ទះរបស់បុរដ្ឋដែលបានបង់លុយគ្រប់ហើយនោះនៅមិនទាន់សាងសង់រួចនៅឡើយទេហើយក៏មិនមានសំណងចំពោះការសាងសង់យូរយ៉ាងនេះដែរជាក់ស្ដែងអ្នកស្រីបានទិញផ្ទះមួយលុយវិញដោយបង់ប្រដាច់ក្នុងតម្លៃ27000ដុល្លារ តាំងពីឆ្នាំ2020ក៏ប៉ុន្តែថារយៈពេល7-4ឆ្នាំទៅនេះផ្ទះរបស់អ្នកស្រីទីតេសាងសង់បានប្រមាណជា60%ប៉ុណោះបញ្ហានេះអ្នកស្រីអះអាងថាជាក្តីបារម្ភមួយកើនឡើងបន្តថែមទៀតលឺវិបាកបំណលដោយសារតែត្រូវទៅឈោមនឹងការបងការប្រតិធាគីផងនិងបងផ្ទះជួលផងគណៈដែលមកចាស់បរិយលេងឥវត្រាមិនគ្រប់កិច្ចសន្យាពីមួយខែទៅមួយខែនោះអត់មានធ្វើទេបាន4-5ខែចុងក្រោយខ្ញុំទៅទៅសួរផ្ទាល់ សងឆាតសួរផងគឺមានធ្វើឲ្យផងនឹងហីទៅអញ្ចឹងប្រវត្តិចិត្តមិនតើជំនវិញករណីខាងលើនេះប្រធានសមាគមការពីសិទ្ធិមនុស្សអាត60លោកនេះសុខាជំរុញឲ្យក្រុមហ៊ុនពាក់ពាន់បំពេញកាតព្វកិច្ចរបស់ខ្លួនតាមកិច្ចសន្យាឲ្យបានត្រឹមត្រូវជិះវៀងមិនបំពេញកាតព្វកិច្ចឬកិច្ចសន្យាដែលជាការប្រជុំក្នុងមុខច្បាប់នោះ ដល់ពេលនេះជាប្រវត្តរងគ្រោះនៅតែរងគ្រោះនៅដដែលអញ្ចឹងបើសិនជាជាប្រវត្តនៅតែរងគ្រោះអត់ដដែលហើយដំណាងក្រុមហ៊ុនឬក៏អ្នកទទួលខុសត្រូវខាងក្រុមហ៊ុនជាប់ពន្ធនាគារបានតែមួយរយៈពេលខ្លីហើយចេញទៅវិញហើយអាសំណងក៏អត់ឃើញមានអាហ្នឹងហើយដែលឈឿងឃើញថាអ្នកដែលរងភាពអយុត្តិធម៌ចំពោះបញ្ហាទាំងអនឹងវានៅតែជាអ្នករងភាពអយុត្តិធម៌ដដែលដោយសារសង្គមអត់បានដោះស្រាយបញ្ហាទាំងនោះអញ្ចឹងទេខាងយើងជាជាគោលការណ៍យើងលើកទឹកចិត្តធ្វើម៉េចឲ្យអាញាធរមានសម្បត្តកិច្ចធ្វើតែអនុវត្តច្បាប់ បានមិនមិនចំពោះបัญក្រុមហ៊ុនទាំងឡាយដែលមិនបានបព្វេញកតាបកិច្ចរបស់ខ្លួនណាឲ្យបានត្រឹមត្រូវទោះយ៉ាងណាអកញាលេងនៅវត្តត្រាដែលគិស្គាល់ថាជាមនុស្សស្និទ្ធនឹងលោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែននោះមិនត្រូវបានចាត់វិធីនានាការច្បាប់ទីបើទូបីជាមិនគោរពកិច្ចសន្យាទិញលក់នេះក្តីបញ្ហានេះជំរុញឲ្យមានការបារម្ភថាបើបញ្ហានេះនៅតែបន្តអស់បន្លាយនោះពលរដ្ឋនិងកន្តិរងគ្រូឲ្យនឹងមានអ្នកធ្វើអតិខិតជីបន្តបន្តទៀតបើរដ្ឋថាភិบาลនៅ ដែលធ្វើមិនដឹងមិនឮបដអុកក្រឹតជីច្រើនបានកើតឡើងតាមបែបប្រតិកាកាគ្នាលើទឹកដីកម្ពុជានេះប៉ុន្មានឆ្នាំចុងក្រោយនេះក្រៅពីបាក់កានអំណាចធ្វើយុទ្ធនាការបិទគប់សម្លេងរិះគន់និងវត្តមានគណៈបព្វឆាងតាមរយៈប្រើប្រាស់ប្រព័ន្ធតាមាការចាប់មនុស្សដាក់ពន្ធនាគារតាមទំនើងចិត្តដើម្បីពង្រឹងអំណាចបែបគ្រួសារនិយមបរិបត្តិនេះជំរុញឲ្យគេរកឃើញថាប្រទេសកម្ពុជាបច្ចុប្បន្នបានคล้ายជាជំររុញអុកក្រឹតជន ប្រពត្តនៅអំពើឈបបោកនិងគម្រិតអំពើពុករលួយខ្ពស់ជាដើម របាយការណ៍នីនីបញ្ហាញថាប្រទេសដែលញោមញីដោយអំពើពុករលួយកំណើនសេដ្ឋកិច្ចនិងទ្រព្យសម្បត្តិជាតិស្ទើរតែទាំងអស់ធ្លាក់ទៅក្នុងដៃគ្រូសាណអ្នកមានអំណាចនិងអ្នកជំនួញខិលខូចបញ្ហានេះនឹងមិនថយចុះទេបើកម្ពុជាគ្មានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ហើយជនរងគ្រោះរួមទាំងស្ថាប័នរដ្ឋមិនរួមគ្នាចាប់បង្ខំអ្នកនយោបាយឲ្យវិលទៅកន្លងប្រជាធិបតេយ្យវិញនោះ ខ្ញុំញញឹមសុខន VOD